បាទ អញ្ចឹងឥឡូវនៅពេលនេះយើងតមេរៀនមួយទៀត បាទ គឺមេរៀនទី9។ បាទ មេរៀនទី9របស់យើងនៅថ្ងៃនេះ គឺទម្រង់គោអ៊ីតា។ បាទ ទម្រង់គោអ៊ីតា បាទ យើងគិតថា អូ នេះគឺជាទម្រង់គេកំពុងបន្ត មិនអញ្ចឹង? បាទ កំពុងបន្ត កំពុង បាទ ខ្ញុំប្រែថាកំពុង។ បាទ ខ្ញុំកំពុងធ្វើមួយឧទាហរណ៍ ដូចក្នុងចំណងជើងមេរៀនរបស់យើង drama ឬ voice។ បាទ drama នៅកន្លែងនេះរឿងភាគ 보고 있어요 មើល។ បាទ មានខ្ញុំកំពុងមើលភាពយន្តភាគ។ បាទ ខ្ញុំកំពុងមើលភាពយន្តភាគ។ ចាំពេលណាយើងសកម្មភាពមួយដែលកំពុងតែបន្តនឹងឯង ពេលហ្នឹងគឺគេប្រើទម្រង់គូអ៊ីតាហ្នឹងឯង។ តោះ អញ្ចឹងនៅថ្ងៃនេះតកតទៅនឹងទម្រង់គូអ៊ីតា។ បាទ ទី1 របៀបបំបែកទម្រង់គឺអត់ពិបាកទេ។ បាទ គឺយើងលុបពីកិរិយាសព្ទដើម យើងលុបកិរិយាសព្ទដាចេញពីកិរិយាសព្ទដើម ហើយយើងបូកមួយគូអ៊ីតាទៅបានមកដូចពាក្យ 쓰다 សរសេរឬក៏ពាក់ហ្នឹងឯង 쓰고 있다 ណា។ តើមក 신다 ពាក់ស្បែកជើង។ បាទ 신고 있다 ណា។ ចឹងក្នុងករណីហ្នឹងឯង ក្នុងករណីដែលយើងប្រើអីមានសកម្មភាពអីដែលកំពុងតែបន្តហ្នឹងឯង គឺយើងអាចប្រើទម្រង់។ ចឹងរបៀបបំបែកទម្រង់គឺដូចខ្ញុំនិយាយអញ្ចឹង យើងលុប 다 ចេញពីកិរិយាសព្ទដើម ហើយតើយើងដាក់ 고 있다 មកគឺបានហើយ។ តើអញ្ចឹងរបៀបប្រើប្រាស់ទម្រង់ 고 있다 នឹងមាន2។ បាទ មាន2។ ទី1 គឺជាសកម្មភាពដែលកំពុងតែបន្ត ឧបមាថាដូចខ្ញុំកំពុងនិយាយ បាទ ណានឹង 말하고 있다 ឬមួយខ្ញុំកំពុងបង្រៀន។ បាទ ខ្ញុំបង្រៀន កំពុងបង្រៀននឹងឯង។ ចឹងនៅកន្លែងនេះ នៅក្នុងនិយមន័យរបស់យើង គេនិយាយថាម៉េចដែរ? 동사 붙여서 어떤 동작이 현재 진행 중។ បាទ មានថាឥឡូវកំពុងតែបន្តនៅពេលបច្ចុប្បន្នហ្នឹង។ បាទ ដូចខ្ញុំកំពុងតែនិយាយ ខ្ញុំកំពុងបង្រៀន បាទ បងប្អូនកំពុងមើលអឺមេរៀន អាពេលយើងកំពុងតែធ្វើអស់ហ្នឹងឯង ពេលហ្នឹងឯងគឺគេប្រើទម្រង់ 고 있다 ហ្នឹងឯង។ បាទ មក 공부하고 있습니다, 가르치고 있습니다, 컴퓨터를 보고 있습니다, 휴대폰을 하고 있습니다 ចឹងមានថាអ្វីដែលយើងកំពុងតែធ្វើនៅពេលបច្ចុប្បន្នហ្នឹង ពេលហ្នឹងឯងគឺគេប្រើទម្រង់ 고 있다 ហ្នឹងឯង។ បាទ បន្តមកទី2 គឺគេប្រើសម្រាប់ការបន្ត។ បាទ 계속됨។ បាទ 계속됨 នៅកន្លែងនេះគឺមានលក្ខណៈពិសេសមួយ មានន័យថាចេះ សកម្មភាពនឹងចប់ហើយ ប៉ុន្តែលទ្ធផលនៃសកម្មភាពនេះគឺនៅបន្ត។ បាទ អញ្ចឹងអានឹងអាចប្រើបានតើជាមួយនឹងកិរិយាសព្ទមួយចំនួននេះ ឧទាហរណ៍ជាពិសេសទាក់ទងទៅនឹងកិរិយាសព្ទក្នុងការស្លៀកពាក់។ បាទ កិរិយាសព្ទស្លៀកពាក់មកដូចពី 입다។ បាទ 입다 ស្លៀកពាក់ខោអាវ តាមមក 신다 ពាក់ស្បែកជើង 끼다 បាទ ពាក់អឺជៀន 매다 បាទ ពាក់ក្រវ៉ាត់កដល់ 쓰다 ពាក់មួក បាទ 들다 លើក បាទ លើកនេះ ពាក្យទាំងអស់ហ្នឹងឯង ពាក្យនេះ ពាក្យទាំងអស់នេះ ពេលណាយើងប្រើទម្រង់ទាំងអស់ហ្នឹង មានន័យថាឧទាហរណ៍ថា សកម្មភាពនេះយើងធ្វើហើយ ប៉ុន្តែយើងធ្វើរួចហើយចប់ហើយ តែលទ្ធផលវានៅបន្តទៀត មានន័យថាឥឡូវខ្ញុំគូជារូបឲ្យ មានន័យថាចេះ មានន័យថាឥឡូវឧទាហរណ៍ថា ឥឡូវយើងសកម្មភាពហើយ 현재 បាទ 현재 តមកទៀតនេះគឺ 과거 ឧបមាថា 과거 ពីធំនេះមកដល់ធំនេះ 옷을 입었다 តែនេះយើងបានស្លៀកពាក់ យើងពាក់អាវហើយ។ តើពេលដែលយើងពាក់អាវ មានសកម្មភាពយើងចាប់ត្រឹមនេះហើយ យើងចាប់ត្រឹមនេះមិនអញ្ចឹង ព្រោះយើងពាក់ហើយហើយ ប៉ុន្តែសកម្មភាពដែលយើងពាក់អាវហ្នឹង អាវដែលយើងកំពុងពាក់នៅលើខ្លួនរបស់យើងហ្នឹង វាបន្តមកដល់ឥឡូវហ្នឹង បន្តមកដល់ឥឡូវ។ ពេលហ្នឹងគេនិយាយមែនដែរ ឧបមាថា 옷 យើងមាន 옷 យើងប៉ាល់កាន់ 옷 ចុះ បាទ 빨간 옷 បាទចុះ 빨간 옷 입었어요 បាទ 오늘 오전에 빨간 옷을 입었어요 បាទ ព្រឹកមិញខ្ញុំពាក់អាវពណ៌ក្រហម ឥឡូវនេះខ្ញុំកំពុងពាក់អាវពណ៌ក្រហម 지금은 예 빨간 옷을 입고 있어요 បាទ អាកន្លែង 입고 있어요 នៅកន្លែងនេះមិនមែនកំពុងឲ្យលើកយកមកពាក់ម្ដងតិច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 រហូតចឹងទេ វាគាត់ពាក់រួចហើយ តែអាស្ថានភាពដែលគាត់ពាក់ហ្នឹងគឺបន្តមកដល់ឥឡូវហ្នឹងទៀត។ បាទ នេះស្ថានភាពដែលពងពាក់ហ្នឹងគឺបន្តមកដល់ឥឡូវហ្នឹងទៀត ពេលហ្នឹងឯងគឺគេប្រើទម្រង់ហ្នឹងហើយ។ ឧទាហរណ៍ថាដូចជានៅក្នុងឧទាហរណ៍របស់យើងនៅខាងក្រោមនេះ គេនិយាយថាម៉េច? 모자를 쓰고 있어요 បាទ កំពុងពាក់មួក។ បាទ អញ្ចឹងកំពុងពាក់មួកមិនមែនគាត់យកមួកយកពាក់ម្ដងតិចម្ដងតិស្កប់ស្កប់ស្កប់យឺយឺមកដល់លើក្បាលគាត់ទេ គាត់ពាក់ហើយហើយ ហើយមួកហ្នឹងគឺនៅលើក្បាលគាត់តែម្ដង។ បាទ អញ្ចឹងពេលហ្នឹងគឺគេប្រើទម្រង់ 고 있다 បានដែរ។ តើដូចឧទាហរណ៍ទី2 민수 씨는 구두를 신고 있어요 បាទ គាត់កំពុងពាក់ស្បែកជើងប៊ូ ឃើញទេ? ចឹងមានកំពុងពាក់ស្បែកជើងប៊ូហ្នឹងមិនគាត់លូកទៅពាក់អី គាត់ពាក់ហើយ ហើយស្បែកជើងហ្នឹងវាជាប់នឹងជើងរបស់គាត់។ តទី3ក៏អញ្ចឹងដែរ 유나 씨는 가방을 들고 있어요. បាទគាត់កំពុងកាន់កាបូបបាទកំពុងកាន់កាបូបចឹងមានគាត់កាន់ឲ្យកាបូបហ្នឹងចំដៃគាត់ហ្នឹងឯងគឺនៅគាត់ចាំជាប់នៅហ្នឹងអញ្ចឹងពេលហ្នឹងឯងគឺគេប្រើទម្រង់꾸이다 ដែលកន្លែងហ្នឹងគេចង់បញ្ជាក់នៅនេះ계속 됨 នេះបាទ 계속 됨 ហ្នឹងឯងគឺឧទាហរណ៍3ហ្នឹងចាបាទប៉ុន្តែបើដូចជាឧទាហរណ៍ថា 저는 지금 학교에 가고 있어요. អញ្ចឹងមានន័យថាគាត់កំពុងតែទៅម្ដងតិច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 ម្ដងនេះរហូតទៅដល់សាលារៀនរបស់គាត់ពេលហ្នឹងក៏គេប្រើទម្រង់꾸이다 ដែរមានសកម្មភាពដែលកំពុងតែបន្តនៅពេលបច្ចុប្បន្នហ្នឹងដែលនៅក្នុងវិជ្ជាករពយល់របស់យើងគឺ 현재 진행 중 បាទមានតែកំពុងបន្តនៅពេលឥឡូវហ្នឹងបាទតោះយល់ទេមានតែពីរហ្នឹងទេទម្រង់꾸이다 ហ្នឹងគឺអត់មានអីពិបាកទេបាទគឺរបៀបគេប្រើគឺមានតែប៉ុណ្្នឹងឯងបាទតោះអញ្ចឹងយើងមើលសន្ទនាបន្តិចមកបាទគេសួរ 지금 뭐해요? 지금 뭐해요? តើលើពងធ្វើអីគេបាទគាត់ពងធ្វើអីគេដែរគាត់ពងដេកហើយមើលទូរទស្សន៍បាទអញ្ចឹងពេលហ្នឹងមិនដែរ 집에서 드라마를 보고 있어요. បាទខ្ញុំកំពុងមើលរឿងភាគនៅផ្ទះចាអញ្ចឹងគេគាត់កំពុងមើលហើយគាត់កំពុងមើលនឹងឯងអញ្ចឹងគាត់កំពុងមើលគេកំពុងឲ្យចាក់គាត់កំពុងដេកមើលអញ្ចឹងណាបាទពេលនេះគឺយើងប្រើទម្រង់នឹងឯងតាតោះប៉ុន្តែមួយទៀតចេះបងប្អូនត្រូវប្រយ័ត្នមួយឧទាហរណ៍ដូចជាកិរិយាមួយចំនួនបាទកិរិយាសព្ទមួយចំនួនដែលថាយើងនិយាយបាទដូចខ្ញុំមិញមិនខ្ញុំនិយាយថាដូចកាន់បាទកាន់យើងអាចកាន់ហើយចេញជាលទ្ធផលហើយយើងប្រើ 고 있어요 យើង 들고 있어요 បាន 쓰다 យើងពាក់ឬមួយក៏យើងពាក់ស្បែកជើងពាក់កៅអៅអីនេះយើងអាចប្រើទម្រង់វាចប់ជាលទ្ធផលហើយតែបន្តទៀតបានមិនអញ្ចឹងប៉ុន្តែកិរិយាមួយចំនួនយើងអត់អាចធ្វើបានទេបាទកិរិយាមួយចំនួនយើងអត់អាចធ្វើបានទេឧទាហរណ៍ដូចជាពាក្យ 앉다, 일어나다 ឬមួយក៏ពាក្យ 눕다 បាទកិរិយា3នេះគឺយើងអត់អាចប្រើឧបមាថា 지금 의자에 앉고 있어요 យើងប្រើអត់បានទេហើយមានថា 집에 의자에 앉아요 បាទ 앉아요 ឬមួយក៏យើងអាចប្រើទម្រង់មួយទៀតដែលយើងអត់ទាន់រៀននេះគឺទម្រង់ 앉아 있어요. បាទ 앉아 있어요 នេះយើងអត់ទាន់រៀនទេបាទតើ 일어나고 있어요 គេអត់ប្រើដែរយើងប្រើគេដែរ 의자에서 일어났어요 났어요 ឬមួយក៏ 일어나 있어요 បាទ 일어나 있다 បាទ 나 있다 យើងអត់ប្រើគោយើងបូកមួយ 아 어요 있다 បាទដែលទម្រង់នេះយើងអត់ទាន់រៀនទេអញ្ចឹងគាត់ថាពេលណាយើងប្រើមួយ3 3 3កិរិយាសព្ទហ្នឹងអញ្ចឹងយើងប្រយ័ត្ន3ហ្នឹងទៅបាទអាយើងប្រយ័ត្ន3ហ្នឹងគឺយើងអត់អាចប្រើទម្រង់ 고 있다 បានទេបាទយើងអាចប្រើទម្រង់ 고 있어요 បាទទោះបីពីឥឡូវយើងកំពុងអង្គុយយើងកំពុងតែឈរឬមួយយើងកំពុងតែគេងក៏ដោយបាទយើងកំពុងតែដំរេតក៏ដោយតែបើពាក្យ 자다 បានបាទ 지금 자고 있어요 បាទខ្ញុំកំពុងគេងអានេះយើងប្រើបានតែបើ 눕고 있어요 ប្រើបានទេអា 눕고 있어요, 앉고 있어요, 일어나고 있어요 យើងអត់អាចប្រើបានទេបាទចឹងយើងប្រយ័ត្នតែប៉ុណ្្នឹងទៅបានទេសម្រាប់ទម្រង់វិជ្ជាករនេះបាទអញ្ចឹងឥឡូវយើងមើលលំហាត់អនុវត្តជាមួយនឹងគ្នាបាទទី1បាទគេ 지금 뭐하고 있어요? ឥឡូវកំពុងធ្វើអីគេឥឡូវកំពុងធ្វើអីគេយ៉ា연습 ទី1ត 밥을 먹다 តែគេដែរត 밥을 먹다 ទៅជា 밥을 먹고 있어요 បាទត 운전하다 បើកបរបាទកំពុងខ្ញុំកំពុងបើកបរនិយាយមែនទេ 운전을 하고 있어요. តទី3ជិះកង់ 자전거를 타다 បាទមិនដែរ 자전거를 타고 있어요. តញ៉ាំទឹក 물을 마시다. ត 물을 마시고 있어요. តបន្តមក 길을 걷다 នៅកន្លែងដើរតាមផ្លូវបាទដើរតាមផ្លូវយើងនិយាយមិនដែរ 길을 បាទ 길을 걷고 있어요. បាទពេល 길을 걷다 នៅកន្លែងដើរតាមផ្លូវខ្ញុំពេលថាខ្ញុំកំពុងដើរតាមផ្លូវបាទពេលហ្នឹងគឺយើងប្រើទម្រង់ហ្នឹងហើយតា 길을 걷다 បាទ 길을 걷고 있어요. ចានេះរបៀបយើងធ្វើហ្នឹងហើយតទី2គេឲ្យយើងធ្វើគេដែរត연습ទី2ដូចគ្នាចឹងបាទគេឲ្យយើងកំពុងតែធ្វើអីគេចឹងណាបាទ 유진 뭐 영수는 춤을 추다. បាទក៏កំពុងតែរាំបាទ 영수는 춤을 추고 있어요. បាទទី2 유진 아파트에 살다. បាទគាត់រស់នៅក្នុងគាត់រស់នៅអាផាតមែនគេយើងនិយាយថាម៉េចដែរ 아파트에 살고 있어요. បាទ 아파트에 살고 있어요. តទី3내 동생 បងអូនខ្ញុំនិយាយថា 고등학교에 다니다. បាទរៀននៅវិទ្យាល័យបាទអញ្ចឹងបងអូនរបស់ខ្ញុំ내 동생은 ណា 고등학교에 다니고 있어요. តអូប៉ាបងប្រុសរបស់ខ្ញុំកំពុងតែ ច្រៀងបាទគេ 오빠가 나 노래를 부르고 있어요. បាទតោះឥឡូវចុងក្រោយនេះគេឲ្យគេដែរគេឲ្យយើងថើម 그림을 보고 이야기해보세요. បាទគេឲ្យយើងមើលរូបនឹងហើយសាកនិយាយបាទ 그림을 보고 ឲ្យសាកនិយាយបាទតាមលេខរៀងហ្នឹងឯងថា 비가 내리고 있어요. តែឃើញទេភ្លៀងកំពុងធ្លាក់ហ្នឹងអញ្ចឹងតើ 안경을 쓰다 អញ្ចឹងគាត់កំពុងពាក់វ៉ែនតាអញ្ចឹង 안경을 OK ខ្ញុំសេឲ្យនេះមក 비가 내리고 있어요. បាទភ្លៀងកំពុងតែធ្លាក់តើគាត់កំពុងពាក់វ៉ែនតាបាទ 안경을 쓰고 있어요. ត 비옷을 입다 ត 비옷 នៅកន្លែងនេះអាវភ្លៀងបាទអាវភ្លៀងបាទគាត់កំពុងពាក់អាវភ្លៀងត 비옷을 입고 있어요. បាទ 장화를 신다 បាទ 장화 ហ្នឹងនេះបើជើងនេះបើជើងការពារទឹកកុំឲ្យទឹកជ្រាបចូលហ្នឹងឯង 장화를 신고 있어요. តបន្តមក 우산을 쓰다 បាទកាន់ឆ័ត្រប្រើឆ័ត្រហ្នឹងឯង 우산을 쓰고 있어요. បាទអញ្ចឹងពេលណាយើងកែទម្រង់មានថាអ្វីដែលកំពុងតែបន្តបាទអ្វីដែលកំពុងតែបន្តហ្នឹងពេលហ្នឹងឯងគឺយើងប្រើទម្រង់ 고 있다 ហ្នឹងឯងបាទអញ្ចឹងអឺនេះគឺជាបាទគឺជារបៀបប្រើប្រាស់នៅទម្រង់ 고 있다 បាទអញ្ចឹងទម្រង់ 고 있다 ដូចខ្ញុំបានបញ្យល់ពីដំបូងអញ្ចឹងមានពីរករណីបាទទី1គឺជា 현재 진행 중 បាទមានន័យថាអ្វីដែលកំពុងតែបន្តបាទនៅពេលបច្ចុប្បន្នហ្នឹងដែលកំពុងតែដំណើរការកំពុងតែបន្តហ្នឹងពេលនេះយើងអាចប្រើទម្រង់ 고 있다 ឧទាហរណ៍ដូចជាពាក្យថា 비가 내리고 있다 បាទភ្លៀងកំពុងតែធ្លាក់មកណាតបន្តមកទៀតទី2ហ្នឹងគឺជាសកម្មភាពបន្តដែរប៉ុន្តែមានថាលទ្ធផលចប់ហើយតែលទ្ធផលហ្នឹងគឺបន្តមកដល់ឥឡូវហ្នឹងទៀតបាទដែលភាគច្រើនគេប្រើជាមួយនឹងទម្រង់ណាដែលវាពាក់ព័ន្ធជាមួយនឹងរាងកាយរបស់យើងបាទដូចស្លៀកពាក់អីចឹងស្លៀកពាក់ពាក់មួកពាក់អីចឹងឬមើលកាន់របស់កាន់អីហ្នឹងពេលហ្នឹងគឺយើងអាចប្រើទម្រង់ 고 있다 បានដូចគ្នាចឹងមកថា 안경을 쓰고 있다 គឺកំពុងពាក់វ៉ែនតាមិនគាត់លើកវ៉ែនតាគាត់យកមកដល់ពាក់ចូលភ្នែកម្ដងទៀតម្ដងទៀតមែនអញ្ចឹងហ៎គាត់ពាក់ហើយបាទហើយលទ្ធផលគឺវ៉ែនតានៅលើភ្នែករបស់គាត់ហើយហើយបាទអញ្ចឹងហើយពេលហ្នឹងគឺគេប្រើទម្រង់ 고 있다 ហ្នឹងហើយបាទអញ្ចឹងនេះគឺជាទម្រង់ពីរយ៉ាងបាទទម្រង់ពីរយ៉ាងគឺជារបៀបប្រើប្រាស់ពីរយ៉ាងពាក់ព័ន្ធជាមួយនឹងទម្រង់ 고 있다 ហ្នឹងបាទអញ្ចឹងនេះគឺជាមេរៀនរបស់យើងនៅថ្ងៃនេះបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងប្រើប្រាស់យកទៅប្រើប្រាស់ឲ្យបានយល់ទាំងអស់គ្នាបាទសម្រាប់មេរៀននេះផងដែរបាទចុះអរគុណច្រើនមែនទែនសម្រាប់ការតាមដានសិក្សាជាមួយគ្នានៅពេលនេះបាទហើយយើងនឹងជួបគ្នានៅម៉ោងក្រោយបន្តទៀតសូមអរគុណ។